ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb space out តើ space out មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច space out គេឲ្យនិយមន័យថា to lose concentration from the task at hand ឬក៏ to become distracted មានន័យថាយើងកំពុងតែធ្វើកិច្ចការអ្វីមួយប៉ុន្តែយើងមិនយកចិត្តទុកដាក់នៅលើកិច្ចការងារមួយនោះដូចថាអារម្មណ៍ឬក៏ចិត្តរបស់យើងនឹងទៅគិតអីផ្សេងអូខេដូចថាយើងបែកអារម្មណ៍ឬក៏យើងផ្ដោតអារម្មណ៍ទៅលើអីផ្សេងអូខេតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា Lena spaced out during class Lena គឺជាឈ្មោះ Lena spaced out មានន័យថាមិនយកចិត្តទុកដាក់ឬក៏មិនផ្ដោតអារម្មណ៍ During class មានន័យថានៅពេលដែលនាងនឹងកំពុងតែនៅថ្នាក់ឬក៏កំពុងតែរៀន Lena spaced out during class មានន័យថានាងមិនយកចិត្តទុកដាក់ពេលនាងរៀនដូចថានាងផ្ដោតអារម្មណ៍ទៅលើអីផ្សេង Lena spaced out during class I wonder why Lena spaced out during class. I wonder មានន័យថាខ្ញុំឆ្ងល់ why មានន័យថាពីមូលហេតុ Lena spaced out during class ដែល Lena មិនផ្ដោតអារម្មណ៍រៀនឬក៏គិតអំពីអ្វីផ្សេង I wonder why Lena spaced out during class មានន័យថាខ្ញុំចង់ដឹងពីហេតុផលថាតើហេតុអ្វីបានជា Lena នឹងមិនយកចិត្តទុកដាក់ពេលរៀនដូចថាតើនាងគិតអីដែរ I wonder why Lena spaced out during class. The history class is boring, so I sometimes look out of the window and space out for a few minutes. The history class មានន័យថាថ្នាក់ប្រវត្តិវិទ្យា is boring មានន័យថាវាមានភាពធុញទ្រាន់ដូចថាវាមិនចាប់អារម្មណ៍ So I sometimes ដូច្នេះហើយខ្ញុំជួនកាល look out of the window ដូចថាមើលក្រៅបង្អួច and space out for a few minutes ហើយដូចថាគិតអីផ្សេង 2-3 នាទី The history class is boring, so I sometimes look out of the window and space out for a few minutes. មានន័យថាថ្នាក់ប្រវត្តិវិទ្យាវាមានភាពធុញទ្រាន់ដូច្នេះហើយជួនកាលខ្ញុំមើលទៅក្រៅបង្អួចហើយគិតអីផ្សេង The history class is boring, so I sometimes look out of the window and space out for a few minutes. Do you think the teacher noticed me when I spaced out? Do you think មានន័យថាតើអ្នកគិតថា The teacher noticed me មានន័យថាគ្រូបានចាប់អារម្មណ៍នឹងខ្ញុំ When I spaced out មានន័យថានៅពេលដែលខ្ញុំមិនយកចិត្តទុកដាក់ឬក៏នៅពេលដែលខ្ញុំផ្ដោតអារម្មណ៍ទៅលើអីផ្សេង Do you think the teacher noticed me when I spaced out មានន័យថាតើអ្នកគិតថាអ្នកគ្រូឬក៏លោកគ្រូចាប់អារម្មណ៍ដូចថាដឹងថាខ្ញុំមិនយកចិត្តទុកដាក់នៅក្នុងថ្នាក់ដែរឬទេ Do you think the teacher noticed me when I spaced out? Sorry, I just spaced out for a moment. Can you repeat what you said? Sorry មានន័យថាខ្ញុំសុំទោស I just spaced out for a moment ដូចថាខ្ញុំភាំងមួយផ្លែតឬក៏ខ្ញុំគិតអ្វីមួយផ្លែតឬក៏ខ្ញុំមិនយកចិត្តទុកដាក់ឬក៏ខ្ញុំមិនចាប់អារម្មណ៍មួយផ្លែត Can you repeat what you said? ខ្ញុំមិនបានចាប់អារម្មណ៍នៅពាក្យសម្ដីអ្នកតើអ្នកអាចនិយាយវាម្ដងទៀតបានដែរឬទេ Sorry, I just spaced out for a moment. Can you repeat what you said? He spaced out and missed the bus. He spaced out មានន័យថាគាត់មិនចាប់អារម្មណ៍ឬក៏គាត់មិនយកចិត្តទុកដាក់ដូចថាគាត់គិតអំពីអ្វីផ្សេង and missed the bus ហើយខកក្នុងការជិះឡានក្រុង
He spaced out and missed the bus មានន័យថាគាត់មិនចាប់អារម្មណ៍ឬក៏គាត់ផ្ដោតអារម្មណ៍ទៅលើអីផ្សេងដូច្នេះហើយបានជាគាត់នឹងខកជិះឡានក្រុង He spaced out and missed the bus I completely spaced out. I was thinking about something else. I completely spaced out. មានន័យថាខ្ញុំមិនបានចាប់អារម្មណ៍ដូចថាខ្ញុំផ្ដោតអារម្មណ៍ទៅលើអីផ្សេង I was thinking about something else. មានន័យថាខ្ញុំកំពុងតែគិតអីផ្សេង I completely spaced out. I was thinking about something else. មានន័យថាខ្ញុំមិនបានចាប់អារម្មណ៍ទាល់តែសោះដូចថាខ្ញុំកំពុងតែគិតអីផ្សេង I completely spaced out. I was thinking about something else. It looks like I spaced out when I'm writing, but I actually gather my thoughts together. It looks like មានន័យថាមើលពីចម្ងាយទៅវាហាក់បីដូចជា I space out មានន័យថាខ្ញុំមិនចាប់អារម្មណ៍ឬក៏ខ្ញុំមិនផ្ដោតអារម្មណ៍ when I'm writing នៅពេលដែលខ្ញុំនឹងកំពុងតែសរសេរ It looks like I space out when I'm writing ពេលដែលអ្នកមើលមកខ្ញុំដូចជាខ្ញុំគិតអំពីអ្វីផ្សេងនៅពេលដែលខ្ញុំនឹងកំពុងតែសរសេរ But I actually gather my thoughts together ប៉ុន្តែតាមពិតទៅខ្ញុំកំពុងតែរួមផ្ដុំគំនិតរបស់ខ្ញុំចូលគ្នាមុននឹងខ្ញុំនឹងចាប់ផ្ដើមសរសេរ It looks like I space out when I'm writing, but I actually gather my thoughts together. មានន័យថានៅពេលដែលខ្ញុំកំពុងតែសរសេរអ្នកឯងមើលមកខ្ញុំដូចជាខ្ញុំនឹងផ្ដោតអារម្មណ៍ទៅលើអីផ្សេងប៉ុន្តែតាមពិតទៅខ្ញុំកំពុងតែគិតដូចថារួមគំនិតនឹងការគិតរបស់ខ្ញុំចូលគ្នាមុននឹងខ្ញុំនឹងចាប់ផ្ដើមសរសេរ It looks like I space out when I'm writing, but I actually gather my thoughts together. មេរៀនរបស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទ space out Okay so space out យើងត្រូវតែសរសេរ clear មួយនេះជាមួយគ្នាហើយវាមានន័យថាយើងកំពុងតែធ្វើអ្វីមួយប៉ុន្តែអារម្មណ៍របស់យើងនឹងគិតអីផ្សេង Okay ដូចថាយើងបាច់អារម្មណ៍ឬក៏យើងភ្លេចខ្លួនគិតអីផ្សេង Okay បើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រព័ន្ធខាងក្រោមនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye